បាទសួស្តីទាំងអស់គ្នាខ្ញុំបាទកសោថ្ងៃនេះប្លុកថ្ងៃនេះយើងនឹងធ្វើការទេសចរមួយដែលខ្ញុំលាក់នោះមិនឲ្យដល់ទីតាំងទេចង់ដឹងថាទីតាំងកន្លែងទេសចររបស់យើងទៅដំណើរកំសាន្តមុនចូលឆ្នាំថ្មីទាំងសម័យឬប្រាសាទណាតោះមើលទស្សនៈរបស់គ្នាថាWoo-hoo!